Ma sam Buddhasa Namo tassa Phật Vệ tao Arahat tao Samma sam Buddhasa Namo tassa Phật Vệ tao Arahat tao Samma sam Buddhasa Nẹt mặt thụ Ratanatiyasa Khnyomព្រះករុណាសូមអ្នកបាសិកាចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ធម្មទេសនាវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំបករុណាអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺម្ចាស់បុណ្យមានលោកស្រីទូចសខននិងស្វាមីព្រមទាំងបុត្រលោកតូចសុខុនសុខុងខុននៃខុងខុនប៉ុន្តែដាក់ងោខុងខដាក់សអូដាក់ងោដាក់ណោមិនខុនក៏ហ្នឹងហើយអញ្ចឹងសួរឈ្មោះខុនណាក៏តូចសុខុននិងភរិយាព្រមទាំងបុត្រអ្នកស្រីមឹងសុខុមនិងស្វាមីព្រមទាំងបុត្រលោកស្រីមឹងសុខាក៏ដាក់លោកស្រីស្មើអានអ្នកស្រីក៏លោកស្រីមឹងសុខានិងស្វាមីព្រមទាំងបុត្រដែលបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពៃធ្វើពិធីបុណ្យគម្រប់7ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះដល់ឧបាសិកាពៅហេនដែលបានទទួលមរណភាពកាលពីវេលាម៉ោង 5:38 នាទីល្ងាចថ្ងៃសៅរ៍2រោចខែភទ្របទឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី14ខែកញ្ញាឆ្នាំ2019ក្នុងជនមេយុ76ឆ្នាំដោយរោគាពៀនចឹងពិធីបុណ្យនេះប្រពធ្វើនៅថ្ងៃប្រហ័ស6រោចខែភទ្របទឆ្នាំកុលពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី19ខែកញ្ញាឆ្នាំ2019នៅនឹងគេហដ្ឋានរបស់លោកស្រីមឹងសុខុមស្ថិតនៅផ្ទះលេខ08អាហ្នឹងអីគេហៅអីអងឲ្យលេខ1អងហ៎0មិនអាហ្នឹងដល់អូអាន0ហ្នឹងហើយផ្លូវលេខ4ផ្ទះលេខ4ភូមិអីភូមិមលហ៎ភូមិមលសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញនៅក្នុងបុរីឡាយគង់ក៏ចឹងកម្មវិធីបន្តទៅទៀតនេះគឺត្រូវកម្មវិធីស្ដាប់ធម៌សពគ្រប់កិច្ចទាំងឡាយក៏បានចប់លោកយាយលោកតាក៏បានប្រពៃពិធីចម្រើនព្រះបរិត្តទៅពុមុនចប់សពគ្រប់ហើយម៉ោងនេះខណៈពេលនេះគឺជាពេលដែលត្រូវស្ដាប់ធម៌ម្ដងញាតិញោមអើយសុខសប្បាយដែរទេសុខហ្នឹងលោកអាចារ្យណាលោកអាចារ្យចេះធម៌ច្រើនណាលោកអាចារ្យវត្តណាវត្តស្ពូមីហ៎វត្តទូទាំងខណ្ឌមកធ្វើអាចារ្យមកខណ្ឌមកហ្នឹងហើយអញ្ចឹងឥឡូវនេះដល់ពេលវេលាស្ដាប់ធម៌
nhiệt nhôm nè bị xa ấy có bị xa từ cho bàn tay một tập bia và đá thì chị sẽ đập phong tới cái bàn trở này mà đấy nhôm đó rồi cha bình minh miên và xa hơi tha thầm mà đá bè bờ đông mà sầm put bờ ông trung sầm đầy bờ thó cứ sầm khăn mà nô sẽ đậpยังไงสำคัญมนุษย์สดับไอ้การนี่มนโลกเทศนาก่อนจะได้สำคัญคือเนี่ยสดับมันเมนสำคัญขมาวไม่เยอะมาสดับดิบานสำคัญตอนเนี่ยสลับมาสดับดิคือสำคัญเนี่ยเดี๋ยวเนื้อรูนั้นสดับสอบในนั้นคือตามบนเตียนนี่มวยตั้งปีอาตมาเทศนาเมาเจริญเกรให้เอาแต่ตามโรงบอลนั่นคือพิจารณาแต่จ้านั่นไอ้สดับหลบเตนู่นฉันมากิจธาจ้าก็ได้ขมิ้นก็ได้บ้านมันบานเตือนคุยปนน้ำได้ก็ใบเขะเตเธอไอ้ก็เธอได้ปัญหาติเจี๊ยกับบัดก็เธอไอ้ก็เธอได้ปัญหาติเจี๊ยบัดบัดได้ติเจี๊ยเนาะแต่เจี๊ยนั่งบาธรรมดาเต้ให้ระวลไอ้ก็ระวลแต่สำคัญเต้นิมนต์โลกหมดเต้นั่งโลกยัยปีไอ้เพราะการนิมนต์โลกหมดเต้สนะเพราะแต่จังสดับเติบบานนิมนต์โลกหมดเต้ให้อัตมาcả ngày để nhôm ต้เตอนิมนต์อะไรแต่เนื้อไอ้มันตีเป็ดไปเตไทยเนาะเตเบี่ยมโจก็นั่นแต่โจไปยนต์ฮะเพลียมเตโจพลกเตโจพลกหมุนเพลฟแต่ตัวเพลียมเอาจำอยู่จังตามเด็กกอดท้ากอดท้าจองสดับจังมาหมดตีนี้เตเอาโยมจองสดับเลยโยมnhiệtโยมหรือให้หรือให้อะไรยังกิดมือหนึกนงสมนัยลูกยัยเฮนเนี่ยผมเปิดไงเนี่ยตึกบัตรอะไรตึกบัตรอะไรให้อาการแต่ตึกบัตรนี้เหม็นแต่ยัยเฮนนี่นะโยมnó có từ này hay mếnแต่โยมấy nè ai cha nó có từ này hay mến đại cha đấy nè lộn chuồn cả đa nó có từ này cứ từ tầng o bạn này thay tầm nào nó từ tầng o cái này chẳng mến bạn này đang min tới vậy hên môi vậy cào bị nâng dây cào bị nâng ọt thì tầm nào nó tầng o cái này vậy đây tầng o cái này được cho nó hỏi ban pre sama samput chỉ ông mà cha của ông trung tra sầm đầy thọ đầy nhang mà núp ơi là pro thầm mà đám mà núp để cát với tay là slap mẹ đấy nhúng nẹt cát tay slap mình dập kịch ti tiền dương tiền kế slap ở sò cô đoan tiền môn cao yêu chạp vào nó cô kịch mơ cho hỏi thôi chẳng nào chân nẹt cát tay slap ở dập kịch đi bố ta cát slap à vậy cái đó tầm miên cát cứ thử tầm miên slap à vậy cái đó tầm miên chập ở đang cứ trâu tầm miên ti bình trọng hay bằng miên phliên chân viên đằng rèn này ta lớn nó vừa phliên này ta viên đằng rèn này bằng đằng rèn về nè chân về cu cái này bà chập ở đang phải chọn sờ lánh sọp quắp tua này đấy như nhau sờ xa nơi chỉ môi nằng nền tì sốc nơi chỉ môi nắng tục chẳng ở vậy cái đó ta chập đám cứ nâng bình chọp hời chỉ vật dương ca na cát chỉ vật nâng lên ti bình chọp này chỉ vật hời mèn nhung lấy ở toàn chọp về về hến chọp à nhung từ hến chọp mẹ đây mình toàn chọp cứ nhôm hay ở mà ở toàn chọp về ban này dây bị sạch rương để trời lên rương rồi bao nhôm hến chọp đời bò để bổ rồi còn slap hời màu khăn này màu tích này cô nâng tê rồi cô ê vàng thế mà rồi tầm miên hai chắc rồi lại ê vàng lớn
លើស្ដាប់លឺបានប្រមាណយកប៉ុណ្ណឹងណាញោមណាញោមហេនអស់រឿងសាច់រឿងលេងហើយបើនិយាយពីរឿងអស់ហើយណាឈប់លេងណាញោមហេនអស់ហើយណារឿងយំរឿងកំសត់រឿងកំ ប្លែងរឿងចំណែនរឿងគប់រឿងទាស់រឿងសរសើររឿងនិន្ទាញោមហេនចប់ហើយអស់រឿងលេងហើយឈប់ហើយមែនទេញោមណោះឈប់ហើយបើអស់ហើយរឿងហេវបាយរឿងឆ្អែតបាយក៏ចប់ដែរឈប់លេងហើយរឿងស្រែកតែឈឺណាស់ក៏ចប់ដែរឈប់លេងហើយបើរឿងដែលទាទៅពេទ្យក៏ចប់ដែរឈប់ទាទៅហើយរឿងដែលគេមកទាលុយក៏ឈប់ដែរព្រោះគាត់ស្លាប់ហើយឃើញទេញោមចឹងរាល់រឿងទាំងអស់របស់ញោមហេនមានន័យសេចក្តីថាគាត់បញ្ចប់សាច់រឿងរបស់គាត់ហើយចឹងតែណាដែលត្រូវលេងរឿងហ្នឹងញោមហើយអាត្មាមែនទេញោមមែនញោមហើយអាត្មាលេងរឿងហ្នឹងឡើងហ្នឹងចឹងរឿងអីដែលត្រូវលេងហ្នឹងគេហៅថារឿងល្ខោនជីវិតចឹងយើងរាល់ថ្ងៃហ្នឹងយើងលេងរឿងល្ខោនជីវិតមិនមែនល្ខោនរឿងណារឿងណីរឿងល្ខោនជីវិតខ្លួនញោមនឹងរឿងអាត្មាហ្នឹងចឹងនៅក្នុងល្ខោនដែលយើងលេងរាល់ថ្ងៃហ្នឹងណាគឺយើងសំដែងគ្រប់សាច់រឿងណាញោមសំដែងជាតួឯងសំដែងតួរងសំដែងតួកំ ប្លែងសំដែងតួកំសត់សំដែងតួម៉ែសំដែងតួបងសំដែងតួប្អូនសំដែងតួកូនសំដែងដល់តួយាយហើយយាយហេនសំដែងដល់តួខ្មោចយាយទៀតណាញោមណាឥឡូវគេហៅខ្មោចយាយតែខ្មោចយាយនៅរស់ចេះហ្នឹងចាប់ផ្ដើមសំដែងដល់តួខ្មោចយាយចឹងរឿងហ្នឹងនឹងចាប់ផ្ដើមសំដែងរហូតដល់ពេលណាមួយយើងអស់ពេលវេលាដូចញោមហេនរឿងហ្នឹងឈ្មោះថាបញ្ចប់ហើយមែនទេញោមញោមចាស់ឥឡូវយើងធ្លាប់ដែរតួកំសត់អត់ធ្លាប់កំសត់អូបើនិយាយកំសត់តែណាកើតភ្លាមមកកំសត់យកហ្មងតែណារឿងហ្នឹងចាប់ផ្ដើមលេងចាប់ផ្ដើមកំសត់មករឿងចាប់ផ្ដើមលេងហើយមានចំណងជើងថាល្ខោនជីវិតគ្រាន់តែមានជីវិតចាប់ផ្ដើមកំសត់យកមកណែនេះញោមហើយគ្រប់មនុស្សទាំងអស់ពេលដែលកើតមកនរណាដែលសើចសតតែយំទាំងអស់ណែនេះញោមណាអញ្ចឹងរឿងហ្នឹងចាប់ផ្ដើមលេងចាប់ផ្ដើមកំសត់ជួបតួកំសត់កើតភ្លាមស្រែកយំស្វាគមន៍ជីវិតបញ្ជាក់ការពិតជីវិតរងាអវិជ្ជាបន្លំបំផើមវេទនាកាយរូបកំព្រាគ្មានទីពឹងអញ្ចឹងកើតភ្លាមស្រែកយំស្វាគមន៍ជីវិតយំមួយដើម្បីទុកជាការស្វាគមន៍ថាមកហើយទុកមកទាំងអស់យំមួយស្វាគមន៍សិនមែនទេញោមណាមកចាប់ផ្ដើមមកគឺគ្រាន់តែចាប់ផ្ដើមលេងគឺកំសត់យកមករឿងហ្នឹងបន្តមកទៀតមានកំសត់មានសបាយមានកំ ប្លែងមានជួបមានព្រាត់មានចំណែនមាននិន្ទាមានឆ្លោះមានកាប់មានចាក់មានអុចអាលមានចាក់រុកមានអេងអូចណាញោមណាលឺđấyញោមលើកៅអីលឺអត់លឺហ៎សង្ឃឹមថាលឺឲ្យតែសើចមកហ្នឹងគឺលឺហើយបាទអាត្មាខ្លួនឯងនិយាយស្ដាប់អត់ចង់បានបើញោមលឺលឺហ៎បាទទេសដល់រាំងភ្លៀងរាំងភ្លៀងអេវ៉ាន់មកអញ្ចឹងបើចាប់ដើមល្ខោនហ្នឹងលេងហើយជួបរឿងរ៉ាវអស់ហើយជួបហើយតើឥឡូវនេះយើងកាប់ពីមុនយើងអត់ដឹងថាល្ខោនហ្នឹងលេងទេគិតថាជារឿងធម្មតាគេមានហូបទៅគេនៅផ្ទះគេខ្ញុំនៅផ្ទះខ្ញុំគេនៅមើលគ្រួសារគេខ្ញុំនៅមើលគ្រួសារខ្ញុំគេនៅស្រុកគេខ្ញុំនៅស្រុកខ្ញុំគេចាយលុយគេខ្ញុំចាយលុយខ្ញុំអញ្ចឹងសក់អាណាក្បាលនោះធម្មតាមែនទេញោមណា
rương của xa ấy rương của xa ấy rương của xa nhóm rương của xa nhóm tao là vui tâm mà đúng pe nam miền bậc căn là sợ anh các ba là nắng rương anh rương anh nóng chặt cái đám bậc căn kia vào đầu